ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយគឺស្ងោរផ្អកជាមួយត្រីមានត្រីកញ្ឈូកមានផ្អកនិងមានបន្លែដូចជាផ្សិតមានម្ទេសមានម្ទេសផ្លោកមានម្ទេសក្រហមនេះដាក់ដើម្បីវាកាត់ឆ្អាបខ្ទឹមស្វាយខ្ចីហើយនិងស្លឹកខ្ទឹមដើម្បីជ្រក់វាយកជាតិឈ្ងុយអញ្ចឹងវិធីធ្វើបងប្អូនចាំទៅតាមដានទាំងអស់គ្នាបងប្អូនមានត្រីជ្រូកធំៗណានេះត្រីជ្រូកទលេបងប្អូនដល់វាជាតិហ្នឹងនេះបងប្អូនដើម្បីឲ្យត្រីជ្រូកយើងអស់ឲ្យយើងយកមកដាក់អំបិលសម្បាច់វាលាងទឹកធំច្រើនត្រីគូឲ្យស្រឡាញ់លោកអើយម្នាក់អូនតាក់យើងពុកហើយឥឡូវយើងដាក់អំបិលវាបន្តិចសំបីតែស្ងោរផ្អកក៏ដោយតែដើម្បីឲ្យប្រៃវាចូលនៅក្នុងសាច់ត្រីអញ្ចឹងយើងដាក់អំបិលបន្តិចបានយើងដាក់គ្រឿងនេះឲ្យទៅដើម្បីឲ្យវាមានជាតិអំបិលស្ករវាចេញយើងដាក់ត្រីចូលមកងាត់បន្តិចទេបងប្អូនត្រីជ្រូកនឹងវាធំពេកនេះសាច់វានឹងស្វាត់យ៉ាងណានេះបងប្អូនដើម្បីកុំឲ្យវាឆ្អាបយើងត្រូវដាក់ខ្ទឹមសដាក់ម្ទេសលាយតិចទៅឲ្យវាកាត់ឆ្អាបយើងអុយសាច់ត្រីយើងដាក់ផ្សិតបន្តបងប្អូនយើងដាក់ផ្អកហើយនឹងគល់ខ្ទឹមហើយយើងដាក់គល់ខ្ទឹមមុនហើយវារៀងស្គាល់តិចទៅនេះចេះមកយើងចាំដាក់ជ្រូកក្នុងចាននោះបានវិធីធ្វើមើលទៅបងប្អូនថាខ្ញុំដាក់ទៅអីទៅនៅចាំជួយដល់មតិយោបល់នៅខាងក្នុងវីដេអូបងប៉ែតណាខ្ញុំគិតថាពេលនេះឆ្ងាញ់ហើយច្រងមើលទៅនេះអត់មើលមិនដឹងថាទៅនៅណាមកបងប្អូនត្រីជ្រូកស្ងោរផ្អកណានេះម្ទេសហឹលដាក់មកថើមកតែក្លោកជាតិសាហាវជាតិលើខ្លួនឯងណាបងប្អូនណាលោហើយថាំលើខ្លួនឯងហ្នឹងអញមកថ្ងៃ
phật đỏ có phật ổ có chừng ngày nữa không ớn เนี่ยเจ้าทอดเอาอีหลังเรียตักหมอนตาม mùi lại 3-4 khăm là hỏi thì chụp cái chụp luôn sạch trong nó em จับเจียดมาเลย งานหัวไงยังบ้านมันบุกลังกับเพื่อ